ឆាកទី2ផានិតហំថៅកែថៅកែដើរចូលមកឃើញតែផានិតព្រោះពូហំពួនទៅហើយផានិតមានមនុស្សចម្លែកមកសួរអ្វីដែរអត់ហ្នឹងបាទដូចជាមិនឃើញទេថៅកែអញទៅស្ទាក់ខ្ទប់ឯកសួងកេងហើយតែមិនដឹងថាជាបានផលយ៉ាងណាទេតែនៅផ្ទះប្រយ័ត្នមើលបើមានមនុស្សចម្លែកមកសួរឆ្លើយថាមិនដឹងទៅបានពូហំស្ទុះចេញពីកន្លែងពួនមកគ្រប់ប្រតិបត្តិហូកែជីអាជីអាហំអាស្គួតតោតោមកធ្វើអីដល់ប្របាទមកសុំណែណែឯងមិនដឹងថាគេប្រកាសតាវិជុយកចាប់ក្បាលអាឯងទេឬរួចអាឯងមកនេះគិតសម្លាប់ទាំងអស់គ្នាឬខ្ញុំដឹងថាគេរួចចាប់ខ្ញុំហើយបានជាខ្ញុំឆ្លៀតមករកលុយរង្វាន់រួចនឹងអារត់ជីអានេះពពែងគូហើយគិតតែរង្វាន់ជប់គុកឯណាឯនោះមិនគិតទេរត់តលឿនបាត់ពីទីនេះទៅលឿននោះអូខេមេតាអស់លុយខ្ញុំចិនមកហូតកាបូបយកលុយយកពីយក200រៀល200រៀលនេះទៅរួចទៅឯណាឲ្យបាត់ទៅអាចក្រៃយីអានេះមួយកូលដែលថៅកែបានប្រសាសន៍នឹងគេដែលថៅកែមានប្រសាសន៍នឹងខ្ញុំថាឲ្យខ្ញុំ10000តលើប៉ុណ្ណឹងបាត់ខ្ញុំបន្ធូរលក់ស្បែកយីអានេះអញមិនដឹងទេបើ2000រៀលមិនយកអញមិនដឹងទេមួយគេទៅធ្វើឲ្យអញមានរឿងដោយសារតែឯងផងឥឡូវមករុំលុំរកមមើលទៀតអាដាតាមឯងតតដូចគុណខ្ញុំទុកជាម៉ែអូហើយមេតាខ្ញុំចុះជីវិតខ្ញុំថ្លៃតែ10000ទេបដិច្ព្រះបាទអង្គម្ចាស់មានប្រសាសន៍ឯណាទៅវិញខ្ញុំឲ្យខ្ញុំភ្លាមភ្លាមមក10000ដូចជាបោះចោលឲ្យសัตว์លងទឹកទៅចុះបដិច្ព្រះគុណស្គាល់ចិត្តខ្ញុំហើយហើយស៊ូស្លាប់នោះនឹងប្រដាច់គុណយ៉ាងណានោះប្រដាច់គុណគូនទៅយល់ហើយជីអានេះនិយាយច្រើនដាក់អញតាមបណ្ដឹងហើយយល់ឡានអញទៅបុកគេខូចឡានដាច់អស់ងាប់មនុស្ស3នាក់ទៀតរឿងដៅនឹងអាឯងនេះសម្បើមណាស់បោគេឥឡូវមករឹតឯងមួយទៀតជីអានេះអានេះគឺគិតមើលអានេះវាគិតជាជក់ជាមអញឲ្យនៅតែស្បែកនឹងអឹងតែម្ដងហើយប្រដាច់គុណជ្រាបស្រាប់អើយខ្ញុំបលឡានបុកគឺធ្វើតម្រូវចិត្តប្រដាច់គុណទេតើអញឲ្យបុកមែនតែអញមិនដែលឲ្យបុកដល់តែស្លាប់បនុឯណាខ្ញុំក៏មិនមែនចង់ឲ្យមានស្លាប់បនុដែរតែនោះណាបានបានស្មានគ្រោះថ្នាក់បានអើរួយអាឯងមកគេលុយអញទៀតឬអីចុះទៅកែទនយោទៅបើខ្ញុំបុកឡានអាហុងលីបានឲ្យខ្ញុំ10000ខ្ញុំទៀតតែ10000ទៀតតើកម្មករដើរចូលអើអញឲ្យបុកកុំឲ្យស្លាប់មនុស្សឲ្យលោស្លាប់មនុស្សតរិបានរឿងធំដល់អញទៀតឡូវរកមកលុយអញទៀតតើកែមានបានបញ្ជាក់មុនថាកុំអោយមានស្លាប់មនុស្សឯណោតើកែគិតតែថាបុកវាធ្វើយ៉ាងណាឲ្យសម្បើមថាពួកយើង
សៀងជាងពួកវាប៉ុណ្ណោះឥឡូវខ្ញុំធ្វើតាមបានហើយរង្វាន់ដែលសន្មតទៅឲ្យខ្ញុំមកឥឡូវឲ្យមកអីអានេះសម្ដីរឹតខ្លាំងហើយទេតោអូខេខ្ញុំបានត្រូវការ10,000រៀលប៉ុណ្ណោះប្រពន្ធខ្ញុំជីម្ដាយខ្ញុំត្រូវការលុយកូនខ្ញុំត្រូវការរៀនសូត្រឲ្យតែបាន10,000មកខ្ញុំយកទៅឲ្យប្រពន្ធកូនម្ដាយគាត់សប្បាយចិត្តខ្ញុំយ៉ាងណាក៏យ៉ាងនោះចុះខ្ញុំឥតគិតទេខ្ញុំសូមតែលើកដៃទៅពេះថៅកែម្ដងទៀតចុះអាណិតខ្ញុំពោកបើមិនអាណិតខ្ញុំទេអាណិតតែប្រពន្ធម្ដាយខ្ញុំចុះកុំឲ្យតែមានវង្សត្រកូលខ្ញុំមិនត្រូវការ10,000ធ្វើអីទេឲ្យតែពួកគាត់សប្បាយចិត្តកែទេអានេះមានត្រង់ដឹកឯងតែដល់វាធ្វើការឲ្យឯងមិនមែនដល់ស្រឡាញ់ឯងទេតាតែវាធ្វើឲ្យឯងដើម្បីសម្រេចប្រយោជន៍វាឯនោះទៅវិញអាឯងទាំងអាណិតអញផងឲ្យអញអាណិតឯងមិនដឹកកើតមិនអាណិតអញផងហ្នឹងឥឡូវជុកនិយាយពីអាណិតខ្ញុំចុះនិយាយពីពាក្យដែលលោកថៅកែសន្យាដឹកខ្ញុំវិញកែសន្យាថាអាហុំឯងមើលស្រឿងឡានអាហុងលីឲ្យចំទឹកជំនីអញឲ្យអាឯង10,000រៀលខ្ញុំបានបញ្ជាក់ថៅកែ2-3ដងដែរថាឲ្យ10,000មែនឬឲ្យតែខ្ញុំធ្វើបានដឹងទេវើអញនិយាយដូចនេះទេអាឯងចង់ទៅដឹងទៅណាទៅទៅអាឯងចង់និយាយឲ្យបែកបែកក៏គ្មានអាណាជឿអាឯងដែរ10,000គេជឿអញអាសំអុយទៅកែមិនខ្លាចកែតលច្រកទេឬលេងមិនឆេះឲ្យដឹងតិចខ្ញុំប្តឹងមែនណាមានចាក់ស្អីខ្ញុំឯងខ្ញុំមិនព្រោះកាលទៅកែនិយាយគឺទៅកែនិយាយនៅចំពោះមុខរៀនដែកអស់នោះអាសុកអាមានអាត្រីអាកុងទុតិបានលឺពួកទាំងនោះវាទាំងបានខត់ខ្ញុំកុំឲ្យធ្វើផងថៅកែសើចពួកអាឯងនោះមែនឬពួកអាចគាត់ទៅសម្លាប់អញឲ្យអាឯងរស់នោះទេទុកជាវាលឺមែនឲ្យលុយវាខ្លាចទៅវាមុខជាមិនធ្វើមិនដឹងមិនលឺឲ្យកុំអងទុកប្រាក់ឲ្យមើងងាយមនុស្សពេកថៅកែកុំអាងទឹកចិត្តមនុស្សធម៌ឯងមើងងាយកម្លាំងប្រាក់អប់អ្នកមានស្គាល់តែពីលុយតែម្ដងគ្មានចិត្តមេត្តាគ្មានសម្បញ្ញាតទៅសោះបើអ្នកក្រមិនស្គាល់លុយអ្នកក្រទាមមើលធ្វើអីព្រោះអ្នកក្រត្រូវការលុយយកមកចិញ្ចឹមជីវិតខុសពីអ្នកមានដែលត្រូវការលុយសម្រាប់យកទៅអួតប្រាប់គេថាខ្លួនឯងមានលុយច្រើនសម្រាប់ជីគ្រឿងបញ្ឆោតចិត្តឲ្យសប្បាយរីករាយថ្លើមធំជាងគេចន់ឯងចន់គេខ្ទេចខ្ទីអីអានេះកាន់តែបើហឺនឡើងឯងតោះជីវិតអាចឲ្យចាប់លឿនផដុតជាសាកសីខ្ញុំមួយទៀតថាទៅកែបានប្រើឲ្យខ្ញុំបុកឡានហុងលីមែនថាឲ្យខ្ញុំ10,000ឥឡូវមិនឲ្យយើងនិយាយគ្នាទាំងប៉ុន្មានប៉និតបានដាប់លឺទាំងអស់ចែកពីផ្ទះអាចទៀតឲ្យបើបើតោះទេអោម
អោបទៅអាណិតអញទៅអាណិតអញឲ្យ500រៀលចោទៅគេអាណិតខ្ញុំផងចោឲ្យខ្ញុំ10000រៀលបង10000អញបានពីណាបានពីខ្ញុំពីប្រដិតពីសុកពីមានពីត្រីពីអកុងពីខ្មែរអ្នកធ្វើការទាំងអស់គ្នានឹងឯងអោបអោហមអោហមអញងវឯណាអោបអងបងខ្ញុំទួអីតណៈថាកាយមិនត្រូវអងបងខ្ញុំទេខូចកិត្តិយសអ្នកមានអស់និយាយទៀតខ្ញុំលែងឆោតហើយសំលេងទុនរបស់តកាយគ្មានឥទ្ធិពលមកលើខ្ញុំទៀតតទេលុយ10000នៃសន្យាទូបលួងចិត្តខ្ញុំបានអាហមឯងចង់សម្លាប់ឯងដែរឬបានអញនិយាយអ្វីឯងមិនព្រមស្ដាប់ស្រោះធ្វើជាគួរជាត្រង់មិនស្ដាប់ខំជួយឯងពីនេះពីនោះឥតប្រយោជន៍ស្រោះគត់គង់តាមពីកោអោលុយសុខខ្លះទៀតកូនប្រពន្ធឯងក៏អញមិនថ្មិចភ្នែកដែរតាំងពីនោះមកយើងមានរឿងសុខទុក្ខជាមួយគ្នាអាចពឹកឯងឯងពឹកអាចក៏មានម្ដេចឥឡូវម្ដេចនិយាយមិនចេះដាប់គ្នាអញអស់ប៉ុណ្ណឹងហើយមើលនាងបណ្ឌិតឯណាគ្មានការងារធ្វើអាយុធ្វើជីយុធ្វើការជាមួយអាចជួយយុវជនលើអ្វីដែលរាជការហៅជួយជាតិអាចបណ្ដាលខាតទេតើពីសង្ឃឡាតិចឆ្នោតវត្ថុជួយសម្ភារៈតឡារៀនបាត់សង្វត្តធ្វើបន្ទានគ្រប់សពបែបយ៉ាងបណ្ដឹងអញទៀតអញសពថ្ងៃនេះខ្សោះអស់ហើយគេជក់គ្រប់ទីគ្រប់ទីនៅសល់តែស្បែកតែឆ្អឹងយើងធ្វើកែកំសត់មែនគួរសរសេរជាសិភោទុកដើម្បីបញ្ជាក់ថាទៅកែជួយជាតិសាសនាយ៉ាងណាខ្លះទៅកែជួយខ្ញុំជួយក្មេងឯណោះដើម្បីប្រើយកកម្រៃពីខ្ញុំនិងក្មួយឯនោះទេជួយជាតិយកចំណេញពីជាតិជួយសាសនាយកចំណេញពីសាសនាគោរពសរសើរពីស្ដេចដើម្បីយកចំណេញពីស្ដេចគុំត្រដាងអំពើល្អប្រាប់យើងខ្ញុំនោះទៅមិនរួចទេតៅកាយអើយខ្ញុំដឹងខ្ញុំមានរឿងតែយ៉ាងខ្លីជាមួយគ្នាឲ្យខ្ញុំ10000ដូចសន្យាឲ្យឬមិនឲ្យបើមិនអោយខ្ញុំមិនឆ្លើយដាក់ខ្ញុំនឹងឆ្លើយដាក់ថៅកែថាថៅកែជាអ្នកនៅពីក្រោយខ្នងឋានផលិតបណ្ឌិតបាដណារោអញតាអញថៅជួបតែគេថាអញមិនដឹងជាថ្មមនបានមកវិញទេថៅកែគិតទៅណានឹងអញ្ជើញទៅណាមិនបានទេអាឯងស្អីក៏ផ្ដាច់សិតអញមិនអោយអញទៅណាអញ្ចឹងមានរឿងមួយវាជួបរឿងទៅកាយនឹងខ្ញុំអញទៅខ្ញុំមិនអោយទៅអញនៅតែទៅទៅខ្ញុំទៅតបអញឡើងឡានខ្ញុំឡើងឡានដែរអញទៅប្តឹងខ្ញុំប្តឹងល្អហើយអញទៅហើយខ្ញុំទៅតាមដែរ